សូមជម្រាបសួរចាថ្ងៃនេះសុជាតិពីខាងរដ្ឋ North Carolina សហរដ្ឋអាមេរិកមកតភាករឿងធ្វើអាងដាំឈូកនេះតែម្ដងចានេះគឺវគ្គ2គឺក្រៅគណៈពីក្រោមដើម្បីកុំឲ្យពេលយើងក្រៅក្រណាត់កៅស៊ូទៅវាចាក់ធ្លាយមានចំណាំងឈើចំណាំងអីចាក់ធ្លាយចាហើយសួរថាមិនចាំបាច់ក្រៅកម្រាលព្រំចាក្រៅកម្រាលព្រំនេះគឺដើម្បីកុំឲ្យចំណាំងឈើវាចាក់លហែកផ្លាស្ទិកយើងនឹងឯងមើលទៅវាមិនល្អមើលអីហ្មងទេក៏ប៉ុន្តែគឺនៅពីខាងក្រោមថង់ផ្លាស្ទិកទេហើយយើងបំណងនឹងចង់ក្រាលថង់ផ្លាស្ទិកព្រឹកនឹងក៏ប៉ុន្តែដល់ទៅពេលទៀងមកទៅថង់នោះវានៅរឹងពេកណាកណាត់កៅស៊ូនោះវានៅរឹងពេកដូច្នេះតោះតែដាក់ហាលថ្ងៃនឹងឲ្យវាក្តៅបន្តិចហើយសង្ឃឹមថាបានហាលថ្ងៃណាគ្រាន់តែលាកណាត់កៅស៊ូមកភ្លៀងឈូនផ្ទះផងអីផងនឹងក៏រត់ចូលផ្ទះជ្រកភ្លៀងសិនចាធ្វើតម្រាំតែឲ្យអាងនឹងមួយនឹងរត់មិនដឹងជាប្រមាណដងឯងឥឡូវនេះរាំងភ្លៀងហើយបើកថ្ងៃបានបន្តិចមកនឹងកណាត់កៅស៊ូយើងក៏វារៀងក្តៅរៀងទន់បន្តិចហើយក៏កាត់យកតែម្ដងគឺរៀបដាក់ចូលអាងនេះតែម្ដងចាគ្រាន់តែក្រាលកណាត់កៅស៊ូនឹងត្រូវការចំណាយពេលឡើងរាប់ម៉ោងចាដំបូងឡើយយើងគិតថាគ្រាន់តែយកដាក់ចូលហើយទាញវាមកដំដាច់គោលយកតែម្ដងយើងគិតបែបងាយងាយតែដល់ទៅពេលជាក់ស្ដែងទាញផងអីផងតម្រឹមផងបត់ពុតឲ្យចាំត្រូវតាមកឡងដើម្បីឲ្យវាស្អាតកុំឲ្យគាត់ចេះដាក់ឲ្យតែរួចពីដៃចាប្រើពេលយូរបន្តិចហើយម្យ៉ាងវិញទៀតនោះភ្លៀងរាំងនឹងដេញរត់នឹងប្រហែលដងទេមិនតែខែលកណាត់កៅស៊ូនឹងហើយនឹងក៏មិនទាន់ហើយជាស្ថាពរដែរពួកអីបើសិនជាយើងទាញមកខាងលើវាខុសខាងក្រោមទាញខាងក្រោមវាខុសខាងលើដល់តែអញ្ចឹងយើងគ្រាន់ដាក់ជាបដោះអសន្នសិនឲ្យតែល្អខាងក្រោមត្រឹមរៀបស្មើខាងក្រោមហើយនឹងយើងដាក់ទឹកចូលយកតែម្ដងដាក់ទឹកបណ្ដាលយើងទាញភ្លីទាញអីនឹងបណ្ដាលទៅដើម្បីឲ្យសម្ពាធទឹកនឹងវារុញច្រានឬជួយទប់កណាត់កៅស៊ូយើងនឹងផងដើម្បីកុំឲ្យវាជ្រួញចុះជ្រួញឡើងចាមើលខ្យល់ផងអីផងដល់តែអញ្ចឹងទៅប៉ើងលិចប៉ើងកើតគឺពិបាកនឹងទាញកណាត់កៅស៊ូនឹងចាហើយកណាត់កៅស៊ូនេះយើងទិញតម្លៃធូរថ្លៃក៏មិនតែក្រាស់ដល់ហើយចាគេមានកម្រាស់គេអីចឹងណាក៏មិនតែគឺនេះក្រាស់ជាងអ្វីដែលយើងគិតទុកដល់តែអញ្ចឹងទៅត្រូវចំណាយពេលយូរបន្តិចគ្រាន់តែទាញតម្រឹមកណាត់កៅស៊ូនឹងឲ្យសមនឹងអាងទឹកនឹងឥឡូវសម្រាប់ចិត្តណាថាតែប៉ុណ្្នឹងសិនណាដាក់ទឹកសយោយកតែម្ដងទៅដើម្បីឲ្យទឹកនឹងសម្ពាធទឹកនឹងជួយសកាត់មួយម៉ោងក្រោយមកឥឡូវនេះគឺទឹកបើកបានប៉ុណ្្នេះហើយអានេះដោយសារទឹកយើងទឹកដងទឹកដងដល់អញ្ចឹងវាល្អអញ្ចឹងដល់តែពេលចាំមើលស្អែកអីបានឡើងពណ៌រៀងឆេះឆេះពួកអីដីទឹកវាមកពីក្រំដីដល់តែអញ្ចឹងវារៀងល្អឆេះឆេះអញ្ចឹងហើយឥឡូវនឹងខ្ញុំដាក់តែប៉ុណ្្នឹងសិនទេទឹកពួកអីត្រូវដាក់ដីជីកដីខ្ញុំដាក់ពីក្រំដើម្បីដាំផលិតដាំអីហ្នឹងណាដូច្នេះឥឡូវខ្ញុំបិទទឹកត្រឹមហ្នឹងសិនបិទទឹកប៉ុណ្្នឹងក៏ប៉ុន្តែថ្ងៃនេះអត់បាននេះទេអត់បានចាក់ដីទេព្រោះមើលមេឃតាំងពីព្រឹកមករហូតដល់ថ្មនេះណាគឺអញ្ចឹងរហូតភ្លៀងហើយរាំងអញ្ចឹងរហូតនេះគឺថាផ្គរលន់ហើយនឹងធូណេដូវ៉ននេះណាគេវ៉ននេះនឹងខ្យល់កធ្យខ្យល់អីហ្នឹង